លោកហេងសំបូរប្រធានសាខាកយខេត្តស្វាយរៀងបណ្ដោយឲ្យមេមេកយតាមច្រកទ្វារអន្តរជាតិច្រកទ្វារព្រំដែនទ្វារភាគីច្រកទ្វារព្រំដែនតំបន់ជាច្រើនកន្លែងប្រព្រឹត្តអំពើពុករលួយយ៉ាងពេញទំហឹងព័ត៌មាននេះឧបត្ថម្ភដោយ ប្រាសាទទឹកស្ដេចប្រាសាទស្ដេចច្រើនជាងគេទឹកស្ដេចខាត់ជាងគេជម្រើសយកតែស្ដេចលេខ1មន្ត្រីនៅច្រកព្រំដែនទ្វេភាគីបោះមុនស្រុករំដួលខេត្តស្វាយរៀងបានឲ្យដឹងថាចាប់តាំងពីអំឡុងថ្ងៃទី1ខែមីនាឆ្នាំ2022រហូតមកដល់ពេលនេះគឺលោកខុតសាលីនប្រធានកាយឡ័យកយច្រកបោះមុននៅតែបើកដៃឲ្យឈ្មួញនាំចូលទំនិញកិច្ចពុនទំនិញបងពុនមិនគ្រប់និងទំនិញខុសច្បាប់យ៉ាងកំហុកទន្ទឹមនឹងនេះលោកឆេងសាវិនប្រធានកាយ
ើកដៃពីលោកហេងសំបូនោះទេគឺលោកខុតសាលីនមេកយច្រកបោះមននិងលោកឆេងសាវិនមេកយច្រកដងមិនហ៊ានធ្វើអ្វីៗស្រាច់តែអំពើចិត្តរបស់ខ្លួនឡើយប្រភពពីមន្ត្រីកយក្នុងខេត្តស្វាយរៀងបានឲ្យដឹងថានៅក្រោយពេលទទួលបានតំណែងជាប្រធានសាខាកយខេត្តស្វាយរៀងនៅថ្ងៃទី6ខែកក្កដាឆ្នាំ2020រហូតមកដល់ពេលនេះគឺលោកហេងសំបូមិនចាត់វិធានការទប់ស្កាត់អំពើពុករលួយរបស់មេកយតាមច្រកព្រំដែននោះទេទៅទៅវិញលោកហេងសំបូប្រធានសាខាកយខេត្តស្វាយរៀងបណ្ដោយឲ្យមេកយតាមច្រកទ្វារអន្តរជាតិច្រកទ្វារព្រំដែនភេភេគីនិងច្រកទ្វារតំបន់ព្រំដែនជាច្រើនកន្លែងប្រព្រឹត្តអំពើពុករលួយយ៉ាងពេញទំហឹងតែម្ដងការដែលលោកហេងសំបូហ៊ានធ្វើអ្វីៗតាមអំពើចិត្តគឺដោយសារអាងមានខ្នងបង្អែកក្រាស់នៅក្នុងអគ្គនាយកដ្ឋានកយនិងរដ្ឋកោកម្ពុជាចាំជួយជ្រោមជ្រែងគ្រប់ពេលវេលាមន្ត្រីនៅច្រកទ្វារអន្តរជាតិព្រៃវ័រស្រុកកំពង់រោខេត្តស្វាយរៀងបានឲ្យដឹងថាដោយសារអាងមានលោកហេងសំបូប្រធានសាខាកយខេត្តស្វាយរៀងជាបង្អែករឹងមាំទើបលោកច័ន្ទតារាប្រធានសាខាកយច្រកទ្វារអន្តរជាតិព្រៃវ័រប្រើតួនាទីប្រមូលលុយតាមរបៀបពុករលួយយ៉ាងសុខស្រួលបញ្ហានេះលោកអូនពាន់មនីរតរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុមិនគួរបណ្ដោយឲ្យលោកហេងសំបូប្រធានសាខាកយខេត្តស្វាយរៀងនិងមេកយតាមច្រកព្រំដែនក្នុងខេត្តស្វាយរៀងធ្វើអ្វីៗស្រេចតែអំពើចិត្តទៅទៀតទេជាពិសេសលោកគុណញឹមអគ្គនាយកដ្ឋាននៃអគ្គនាយកដ្ឋានកយនិងរដ្ឋកោកម្ពុជាគួរຈັດវិធានការទប់ស្កាត់អំពើពុករលួយរបស់លោកហេងសំបូនិងមេកយតាមច្រកព្រំដែនក្នុងខេត្តស្វាយរៀងឆ្ងាញ់ស្រស់ស្រាយត្រជាក់ចិត្តFreshy Winter Melon Refreshing Cools